ទៅវិញហីម៉ាអ៊ំហូបឆ្ងាញ់ទេម៉ាអ៊ំអូពូតម៉ៅពូពូចង់អង្គុយតបសិនណាពូអូបងមកនោះមកខាក់ខ្ញុំមកហើយនោះណើអូយាយយាយយាយតម៉ៅម៉ែយាយយាយចង់អង្គុយតបសិនណាយាយអូអរគុណពូដែលចូលរួមកាត់ខ្ញុំអរគុណចាឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ខ្ញុំមិនដឹងទៅចាស់ញូអ្នកចង់ឃើញគេអ្នកធ្វើទេចាណែអូអូណោភ្ញៀវគេចាស់ហ៎ឡាយដៃឯងមើលខ្លះផងមកណោអញ្ញាំដាក់គេខ្លះមើលអរគុណចាចាអរគុណអូនឆ្ងាញ់ដែរមកអូនអូឆ្ងាញ់ដែរពូអូពូចូលទៅវិញណាចាចាអរគុណពូចាអរគុណអូពូទៅមកពូអូពូចូលអង្គុយតាប់សិនណាពូអរគុណចាអរគុណអរគុណមកអូនចាដែលចូលរួមកាត់ខ្ញុំអរគុណចាបងមកមកធាក់ខ្ញុំមកហើយអេនេះចូលអង្គុយតាប់សិនណាចាអរគុណចាគេជាប់តាប់ចាអរគុណពូមីងណាណាអរគុណពូចាអរគុណអរគុណពូពូអរគុណចាចាចាអរគុណពូមីងអរគុណចាអរគុណអូពូទាំងចោលពូចូលអង្គុយតាប់សិនណាមីងអូមីងទាំងចោលចូលអង្គុយតាប់សិនណាមីងតើទេវ៉ាអរគុណចាតៃធម៉ៃវាសាំងអូមកអោមទៅវិញមកអោមចាចាអរគុណម៉ែវាណាស់ណាអស់នៅលើទៀះហើយចាអរគុណចឹងម៉ែវាអញចូលមកអោមតិចមកពូពូតម៉ៅអោមយើងនឹងមកថ្ងៃនេះអរគុណចាអញសង្ស័យអរគុណចាខ្មោចខាងណាចូលនេះមកមកខំបដាថ្ងៃហ្នឹងខំថ្ងៃចាអរគុណអូពូពូអូមីមីងទៅចោលចាអរគុណចាអញមើលមើលមើលពូពូមើលកូននោះហើយសៀកលោកនេះក្រៃជូនអត់ហេ ហើយស្អីម៉ែចុះមកតិចប្រាញ់ញឹមញឹមមកដកញឹមមកដកសិនតោសិនឡាសិនឡាទាំងវិញខាតទេអាលុកឯងនៅតែខ្ញុំទិញធុកខ្ញុំទិញប្រាញ់ញឹមអត់ម៉ែវាម៉ែវាតែហៅពេទ្យតែហៅពេទ្យខ្ញុំទៅរកគ្រូទាយអូគាត់ជឿចោលមកគាត់ជឿពូតម៉ាពូខ្ញុំចោលតោអញ្ចឹងមានប្រសិទ្ធភាពដែរចាមីនអរេគុំយូរហើយណាថាដាក់ដេញទេចាំសិនម៉ែអើយម៉ែតោទេគឺគ្មានតែខុសគ្រូម៉ែបាយណាទេជន់នឹងវាដល់ជន់ស្អីគេអើយអើយម៉ែវាអើយណាល្មមល្មមបានហើយឲ្យកូនឯងនឹងវាកើតអីកើតអីគូចង់បានប្តីនឹងហើយរកខ្លួនរើរកខ្លួនចង់ទៅចង់ថាម៉ែទៅថាម៉ែទៅភាពមិនសូវចង់ទេតែបានអូយពុកម៉ែនេះវាជាប់ពាក្យសម្ដីជាមួយបងប្អូនបងប្អូននៅក្នុងកលែនោះលេងនោះយាយឲ្យចាំសិនទៅឯងកូនចាំចាំទៅអកូនចាក់ប៉ានេះហើយហើយបើសិនជាវាមកវិញមកកាន់ពីយូរម៉ែអើយស្រួលទឹកលេខងាប់បានហីដាំងលេខងាប់ស្អីគេទៅដល់ទួពួរភ្នំឯងមិនឲ្យគេលេខងាប់ឡើយម៉េចចាំងនឹងឲ្យទៅចាំតើចាំញ៉ាំក្បាលទៅមួយអាចអាចដេញឲ្យចេញពីទៀតហើយតើចាំញ៉ាំត្រូវតើចាំចាំអត់ចាំអត់ចាំតោះបើគេព្រឺនេះញ៉ាំតើមិនចាំអញដល់ហ្នឹងណាទេណាអញទៅណាអញទៅណាមកស៊ីនេះដើមអាដាមមកគីមសុំតោះមិនមានរឿងញ៉ាំញ៉ៃទៅចាចាអរគុណចាពីទីចេញមកចាំអូយស្អីទៅម៉ែតែពុកជាប់ការផៅអីទៅវិជ័យអពុមីខ្ញុំសំទៅទីវិជ័យផ្លែចាំផ្លែទៅណាប្តីអង្គុយចាំដល់ហើយវិជ័យផ្លែ
នអញមើលស្អីខ្ញុំមកមើលទឹកលេងមើលទឹកទឹកទឹកប៊ីខ្ញុំថាមើលស្រីតែមិនមកមើលទឹកតែស្រីក្នុងទឹកអានេះវិញហើយដើរទៅមុខទីមើលពីលើឃើញចប់បាត់ហើយដើរមើលស្រីមកទៀតអេយ៉ាកន្លែងនឹងហើយទីស្ភាស្អាតទៅទៅវាតិចសោះអឡូអានេះមកនេះផ្លែតម៉ែគ្នានេះប្រើទៅទិញបច្ចេងអាចជូតគ្នាទៅបន្តិចបានដែរនេះប៉ាលឿនម៉េចចំបាត់សាប់ម៉ែនេះជ្រែកដីមកនឹងហើយគេយាយគេលាក់គេអត់ធុកហើយទីលោកអើយអាខូចឯងគិតតែគ្នាប្រេងកន្ទងខៀវមែនតែដុតធុកហើយនឹងហ្នឹងហើយអូមែនទេមែនទេហុយតោះយើងកុំណាស់សាំងស្បែកចាំតោះនូអញថាឃើញឃើញមែនមើលហ្នឹងហ្នឹងស្អីស្អាតស្អីស្អាតបាទវ៉ាវស្អាតរកគេមែនលោកឯងនេះមកពីណាមកពីថ្ងៃតាមខ្លាំងមកគេហ្មងដងអូនខ្លាចហ៎អើយមកជុំអូមិនស្អាតតោះដល់ទៅវិញតោះភ្លើអញញ៉ៃហិញជាមែននេះស្រីអញញ៉ៃហិញញ៉ៃនេះមែនអោញ៉ៃប៉ុណ្ណឹងដែរហិញញ៉ៃភ្លើយភ្លើអោចំណៃប៉ុណ្ណឹងដែរចេះស៊ីមកពីអ្នកឯងនោះថាយគេហ្នឹងមកគេញ៉ៃទៅទីងវិច័យមកពីអ្នកឯងថាយគេហ្នឹងមុខដូចឈួតហើយមកញ៉ៃអត់តោះអញខ្វល់តែអាចចាប់បានប្តីមកពីខ្លួនពីអ្នកនោះហ่าថាយើងហ៎ហើយចុះមិនមកនៅដល់កាទៀតសូមបងបងប្អូនសូមជួយចុច Subscribe និងចុចលើរូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាច្រើនទៀតសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងកន្លែងណាដែលធ្វើដោយអចេតនាសូមអរគុណទុកជាមុន